កនាយករដ្ឋមន្ត្រីហ៊ុនសែនណាមិនដែលមានធ្វើម៉េចឲ្យយើងមានអរិភាពជាមួយនឹងគាត់ជាលក្ខណៈបុគ្គលទេគាត់មិនដែលហាមាត់កាច់មូលយើងទេបងប្អូនសំរងស៊ីកម្មសខាគាត់មូលយើងគាត់មូលមិនដែលធ្វើឲ្យមានអរិភាពទេគាត់ប៉ុន្តែយើងប្រឆាំងថាសមត្ថភាពនៃការដឹកនាំរដ្ឋរបស់គាត់ហ្នឹងទៅមិនរួចទេมันអាចធ្វើឲ្យស្រុករីចម្រើនបានទេយើងប្រឆាំងតែជាលក្ខណៈបុគ្គលបងប្អូនយើងគោរពពីព្រោះមែនបងប្អូនយើងគោរពមែនបងប្អូនមើលមើលគាត់មិនដែលហាមាត់កាច់មូលយើងដោយកម្មសខាដោយសំរងស៊ីទេអញ្ចឹងបានខ្ញុំនិយាយថាលក្ខណៈជាបុគ្គលរបស់គាត់ទៅគាត់ល្អជាពួកនឹងឆ្ងាយណាស់បើសម្ពន្ធណាបាន20 30កៅអីគេថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាមនុស្សគួរឲ្យខ្លាចណាស់សម្រាប់ខ្ញុំខ្ញុំមើលគាត់ដូចអត់មានគួរឲ្យខ្លាចទេខ្ញុំហ៊ានដាក់កៅអីទល់មុខញ៉ៃគ្នាត្មងដូចមានអីគួរឲ្យខ្លាចទេមនុស្សគាត់បងប្អូនមនុស្សគាត់អាខ្លាចហ្នឹងច្រើនតែបានធ្វើកំហុសទៅលើគេកាច់មូលគេបំពានលើគេឆ្លៀតឱកាសលើគេអាហ្នឹងខ្លាចហើយប៉ុន្តែបើយើងមិនបានធ្វើអីលើគេអត់មានអរិភាពផ្លូវចិត្តយើងប្រឆាំងជាមួយនឹងសមត្ថភាពនៃការដឹកនាំរដ្ឋរបស់គាត់ដល់ពេលអញ្ចឹងបើសិនណាជាយើងបានកៅអីខ្លះបងប្អូនដាក់កៅអីទល់មុខញ៉ៃត្មងមើលណាចង់កំចាត់អីខ្លះឡើយចង់កំចាត់មន្ត្រីពុកអលួយខ្ញុំជួយពិភាក្សាតើត្រូវចាត់ការវាល្មិចដើម្បីបោសសម្អាតរឿងនឹងគ្រាន់តែជួយដើម្បីការដឹកនាំល្អរបស់គាត់ណាឲ្យបានជាផលប្រយោជន៍របស់ប្រទេសជាតិដូចមានអីគួរឲ្យខ្លាចទេបងប្អូនកិត្តិយសបានទៅគាត់ព្រោះមនុស្សគាត់ចៃញ៉ាំផ្លូវនឹងប៉ុន្តែផលប្រយោជន៍បានទៅប្រជាប្រដ្ឋពានរង្វាន់បានទៅ Tencent ដល់ពេលផលប្រយោជន៍បានទៅប្រជាប្រដ្ឋចេញតាមផ្លូវនឹងគេហៅនយោបាយចេញតាមផ្លូវនឹងសុខខ្មែរទៅចេញតាមផ្លូវនឹងបើផ្លូវសំរងស៊ីកម្មសខាផ្លូវក្តៅក្រហាយរួចហើយញុះប្រជាប្រដ្ឋឲ្យបុកកំទេចចោលដៅណាស់អញស្អប់ណាស់ធ្វើម៉េចឲ្យឈ្នះទៅអាផ្លូវនឹងបងប្អូនខ្ទេចខ្មែរអាលីងបងប្អូនផ្លូវនេះណាបងប្អូនគេហៅផ្លូវឆ្លៀតឱកាសឃើញប្រជាប្រដ្ឋស្អប់រដ្ឋាភិបាលស្អប់ប្រមុខរដ្ឋាភិបាលលៀតឱកាសយកការស្អប់ប្រជាប្រដ្ឋនឹងដើម្បីកេងចំណេញធ្វើធំមិនមែនជានយោបាយទេនយោបាយមិនរឿងរកខុសរកត្រូវទេរឿងចឹងមានបញ្ហាចឹងតើដោះម៉េចឲ្យប្រសើរជាងនឹងមើលតំណងថាតើដោះម៉េចពានរង្វាន់បានគាត់កិត្តិយសបានគាត់ផលប្រយោជន៍បានខ្មែរនយោបាយអញ្ចឹងអ្នកអាចធ្វើនយោបាយអីចឹងបានលុះត្រាតែអ្នកលោតរួចពីប្រយោជន៍ផ្ទាល់ខ្លួនផងហើយអ្នកមានភ្នែកបញ្ញាគេហៅថាទស្សនវិស័យក្នុងការដោះស្រាយបញ្ហាផងប៉ុន្តែរឿងហ្នឹងមិនមែនសម្រាប់ត្រឹមអ្នកមានទស្សនវិស័យឬអ្នកមានបុគ្គលិកលក្ខណៈគ្រប់គ្រាន់ក្នុងការដឹកនាំប្រទេសទេវាត្រូវសម្រាប់ដល់កូនមេអលីថាតើកូនមេអលីយល់ម៉េចកូនមេអលីអីយល់អត់រឿងអស់ហ្នឹងពីព្រោះចង់ខ້ອຍគឺកូនមេអលីនឹងហើយអ្នកសម្រេចអលីឬមិនអលីគឺកូនមេអលីនឹងហើយអ្នកសម្រេចវាមិនមែនសម្រេចត្រឹមថាតើបុគ្គលនឹងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដឹកនាំប្រទេសអត់ព្រោះចង់ខ້ອຍត្រូវយកមកឲ្យលោកចៅនឹងលោកសម្រេចលោកសម្រេចយ៉ាងម៉េចបើលោកសម្រេចថាហេអារឿងហ្នឹងអញស៊ីសរងកាម៉ាស៊ីសើពូចសិនឬក៏ហេដូចមិនឃើញលុយសោះរាប់ទៅកម្មសខាដូចមាន 40,000 ណាដូចរឿងសត្វតលុយកម្មកោកូនអញក៏ដូចជាប្រាក់ខែ150 160ក៏ចេញរឿងលុយហោមន្ត្រីរាជការនោះគេថាឲ្យប្រាក់ខែ1,250,000ក៏វាចេញរឿងលុយសម្ព័ន្ធដូចមិនឃើញរាប់ចេញលុយសោះវិញមិនត្រឹមតែប៉ុណ្ណឹងមានមហៅអញឲ្យចេញលុយទៅទៀតទេដូចមិនឃើញចេញលុយសោះអាប៉ាក់ហ្នឹងអញចេញទេអញមិនចូលរួមទេអញមិនគ្រប់ត្រួតទេអាហ្នឹងវាសម្រាប់ត្រឹមកូនមេលីនឹងឯងត្រូវអត់បងប្អូនពិចារណាមើលត្រូវអត់អាត្រង់ហ្នឹងណាបងប្អូនបានការដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាប្រដ្ឋហ្នឹងគាត់មានមូលដ្ឋានក្នុងការសម្រេចចិត្តត្រឹមត្រូវគឺជារឿងចាំបាច់ដំបូងបំផុតក្នុងដំណើរឆ្ពោះទៅរកការជ្រើសរើសអ្នកដឹកនាំដែលមានបុគ្គលិកលក្ខណៈសមស្របសម្រាប់ដឹកនាំប្រទេសបងប្អូនគិតមកមិនចឹង2បូក2 4បូក3បូក7បូក6ចែក10គុណ5
រត់ឃើញមកច្រើនពេកដឹងស្អីបើ2បង2តាមតនបង3តាមតនដល់គុណចៃគុណចៃគុណចៃតាមលែងតនឥតមានទស្សនៈវិស័យដល់យើងយើងមើលឃើញតំណាវាទៅអ៊ីចេះវាចាប់ដើមពីអ៊ីចេះអ៊ីចេះអ៊ីចេះអាហ្នឹងគេហៅរៀនគិតដល់ខ្មែរគេថាម៉េចខ្ជិលគិតកុំទៅគិតថាខ្ជិលគិតតាខ្ជិលគិតហើយស្អីក៏មិនឃើញពួកគិតជាដើមហេតុគិតជាដើមហេតុនៃអំពើទាំងអស់គិតត្រូវធ្វើត្រូវគិតជាដើមហេតុនៃសេចក្តីក្រឬសេចក្តីមានការមានបានក៏ចេញពីគិតអាឡាហេមឡាហាមក៏ចេញពីគិតចឹងហើយបានចេះតែរំលឹកពជាប្រដ្ឋថាបើក្បាលអន់ហើយកាយដឹងតែវេទនាអាអូនក្បាលអន់ហើយកាយដឹងតែវេទនាអាខ្លះក៏បត់ជើងផងអត់មានជើងទេប៉ិនមានក្បាលព្រោះអត់មានដៃមានជើងទាំងវងហើយអានឹងក៏បត់ជើងដើរទៅណារួចទេប៉ិនមានក្បាលខ្លាំងជាងគេក្បាលដល់ខ្មែរយើងខ្ជិលគិតហើយកុំតែគិតថាខ្ជិលគិតគិតបានស៊ីស្ដាប់បានស៊ីពូចនឹងអាយ៉ាងអញ្ចឹងបានខ្ញុំនិយាយថាបើកែអត្តចរិតរបស់ជាតិសាសយើងមិនបានទេចាញ់អត់រួចមានពេលខ្លាំងអង្គុយមើលអង្គរវត្តបងប្អូនមិនយល់កាត់មិនចាញ់រកហេតុរកផលឲ្យវាសំតំណងរកមិនចាញ់សៀមវានិយាយថាខ្មែរលួចអង្គរវត្តវាឯងចេះតែអង្គុយគិតលួចមែនណែបើលួចមែនណាអាអ្នកលួចខ្លាំងជាងអ្នកធ្វើលួចមកគេបានអាអ្នកធ្វើមានចំណាប់ប្រមាណបងប្អូនវាចាណាមកទៅលួចគេបានអាលួចគេបានខ្លាំងជាងហើយចុះពូជមួយទៅលួចរបស់គេបានតំណងដែរបងប្អូនមកច្រាក់អញ្ចឹងតំណងដែរទៅធ្វើកាជះគេនៅស្រុកដែលយើងទៅលួចគេហ្នឹងសៀមវាថាយើងលួចអង្គរវត្តវាបើលួចបានខ្លាំងវាយតដើមបានខ្លាំងបងប្អូនចាណាមកហើយវាថាយើងអន់វាថាខ្មែរអន់ខ្មែរអីចេះចុះខមមិនចេះខមមិនចុះអន់ណាស់ហើយចុះបើអន់ហេតុអីបានវាយតែយើងក៏វត្តហែងបានអញ្ចឹងបើខ្មែរអន់ប៉ុណ្ណាហែងត្រូវអន់ជាងខ្មែរហ្នឹងហែងត្រូវបើមិនទទួលស្គាល់អញ្ចឹងបកកវិជាវាចេញមកអញ្ចឹងខ្ញុំអង្គុយមើលរយល់មិនឃើញបងប្អូនរយល់មិនឃើញអច្ឆរិយវត្ថុរបស់ពិភពលោករបស់មនុស្សជាតិពិភពលោកយីមកនៅឯខ្មែរនេះសោះអបរទេសនោះវាមកអង្គុយមើលបងប្អូនវាថានេះគឺជាអច្ឆរិយវត្ថុរបស់ពិភពលោកដែលពូជសាសមួយហ្នឹងធ្វើបានទី1ថ្មវាធំធំមកច្រើននំម៉ែអាច្រើនធំណាស់ហើយចំនួននំដឹងមានអីលើកអេសកាគ្មានអីគ្មានក្បោនោះវាច្រើនវាអង្គុយមើលតែថ្មវាកវីក្បាលរួចហើយយកមកពីតាណាមកកាត់ជ្រុងជ្រុងរៀបពេញមួយនឹងនេះដាក់ស្អីហាដាក់ស្អីយកមកឆ្ងល់នំម៉ែអាឆ្ងល់ហ្មងពិភពលោកគេឆ្ងល់ថាពូជសាសមួយនឹងហេតុអីធ្វើបានទី1ថ្មវាធ្ងន់ដឹកពីណាពីណៃយកមកកាត់ជ្រុងជ្រុងដឹងយកអីទៅកាត់បានយកមកលើកដាក់ឲ្យឡើងពេញប្រាសាទទាំងអស់ទី1ដល់ទី2ឆ្លាក់ឆ្លាក់អូនិយាយពីដាប់អូនឡើងពេញទឹកពេញដីកាលពីជំនាន់នោះគេមិនទាន់មានម៉ាស៊ីនឈូម៉ាស៊ីនឆាយអីផងដាប់ហើយវាអស់ចាយក៏យ៉ាងហ្នឹងកាលពីជំនាន់រាប់ពាន់ឆ្នាំមុនមិនមែនគួរធ្វើបានប៉ុណ្ណឹងបងប្អូនក្រោយពីដាប់ហើយមិនធ្វើដោយប្រាសាទរបស់អ្នកចូលរូបសម័យឥឡូវណាអាប្រាសាទអ្នកចូលរូបរូបសម័យឥឡូវដូចមេធ្មប់នេះប្រាសាទវាវិជប្រាសាទវាប៉ែវនឹងជាស្អីតែនោះអត់ទេបងប្អូនត្រូវជ្រុងត្រូវជ្រោយមានខ្នាតមានគណិតវិជាធំធៅថូនីមៀតមានអាសេតិចគេធំធៅនិយាយពីជ្រុងវានឹងស្អាតណាបងប្អូនដាក់ថ្មមិនស្រួលធ្លាក់ណាវាអស់ចាណាស់រាប់ពាន់ឆ្នាំហើយមនុស្សដល់តាថ្នាក់នឹងបងប្អូនចេះអីចេះយ៉ាងហ្នឹងពួកបរទេសវាមកវាអង្គុយមើលហើយវាកវីតែក្បាលវាអង្គុយបាត់ភ្នែកថាសម័យវាអង្គុយបាត់ភ្នែកសម័យថាតើពេលហ្នឹងនៅថ្ងៃនោះពីប្រមាណឆ្នាំមុនមនុស្សកំពុងតែធ្វើអីបែបអង្គសញ្ញានឹងវាដើមមើលត្រួតពលវាធឿនចេះធឿនចុះវាអង្គុយសម័យវាអង្គុយកវីតែក្បាលជាអច្ឆរិយវត្ថុមួយរបស់ពិភពលោកដែលពូជសាសយើងធ្វើបានដល់ងាកមកមើលខ្មែរឥឡូវតើតួលយកម្បានថាមុខនឹងធ្វើអង្គរបានគេថាយករបស់គេយករបស់គេក៏វាមិនតំណងពីពួកអ្នកយករបស់គេបានខ្លាំងទេដោយមិនយករបស់គេទេត
តែបើនិយាយថាធ្វើក៏ដូចមិនតំណងដែរគេមកពិភពលោកឆ្លាតជាងយើងផងគេធ្វើមិនបានផងឲ្យយើងមុខអញ្ចឹងធ្វើអីកើតចុះហេតុអីបានវាធ្វើកើតវាចេញមកតាមប្រឡោះណាហេតុផលខ្ញុំគិតមើលតើខ្ញុំថាមានតែផ្លូវមួយទេគឺអ្នកធ្វើអង្គរហ្នឹងអ្នកឆ្លាតដែលចាត់ទុកជាតំណាងឲ្យប្រទេសខ្មែរតំណាងឲ្យពូជសាសន៍ហ្នឹងជាអ្នកប្រាជ្ញជាអ្នកឆ្លាតជាអ្នកស្នេហាជាតិហ្នឹងប្រហែលវាចេញប្រយុទ្ធបងប្អូនប្រហែលវាចេញប្រយុទ្ធដល់ពេលមានសត្រូវមកដល់ចេញប្រយុទ្ធមកខាងទល់ជាមួយសៀមមកខាងទល់ជាមួយយួនដល់ពេលប្រយុទ្ធវាចាញ់គេវាងាប់អស់ទៅវាសល់តែពួកអរុតគិចវាអត់ព្រមធ្វើសង្គ្រាមមកគេចាត់តែហ៊ានវារត់គិចហ៎ដល់វារត់គិចតាមកពតព្រៃហ្នឹងដល់វាឯងចាញ់ទៅកាត់ចំនួននោះព្រៃឆ្នណាបងប្អូនព្រៃណាស់ប្រាសាទអង្គរវត្តយើងអត់ដឹងខ្លួនយើងថាមានផងប្រាំងមកឃើញឲ្យទៅព្រៃនោះមកអាព្រៃហើយរត់ចូលព្រៃមានអារោឃើញអាពួកនងវារត់ចូលព្រៃដល់រត់ចូលព្រៃនេះវាកើតកូនដល់កើតកូនមកវាបដៅកូនវាបដៅថាម៉េចកូនឯងដឹងហ៎ម៉ែរស់តសំងៃឲ្យរស់តសំងៃឲ្យឯងហ្នឹងដោយសារកិច្ចហ្នឹងកូនណាកុំចូលរួមនឹងយោបាយវាក់ងាប់ហើយឃើញណាអាអ្នកចូលរួមងាប់អស់ហើយឃើញណាឪម៉ែរស់តសំងៃកូនឯងកំភ្លើណាចឹងវាមកដល់ដំណឹងមានតែផ្លូវហ្នឹងឯងបងប្អូនមានតែផ្លូវហ្នឹងទេដែលអង្គវត្តពូជសាសមួយនឹងធ្វើបានវាមានតែផ្លូវហ្នឹងបើយើងទៅដើមគេវាមិនតំណងទេមិនតំណងទេហើយបើយើងមិនមែនជាអ្នកកសាងក៏វាមិនមែនដែរពីព្រោះអីពីព្រោះបើទៅដើមគេបានយើងវាខ្លាំងដូច្នេះមិនមែនដើមគេទេមានតែធ្វើហើយបើធ្វើពូជអញ្ចឹងធ្វើកើតដែរវាអត់តំណងអញ្ចឹងតំណងវាមានតែអ្នកធ្វើនោះវាចាញ់ច្បាំងងាប់អស់ដូចខ្ញុំថ្ងៃបងប្អូនគេចាំទៅមើលណាឲ្យតែខ្ញុំមានគ្រោះថ្នាក់ងាប់ឬជាប់គុកភ្លាមគេកេះកូនណាកូនឯងឃើញម៉ែថាយូរហើយថាយូរហើយម៉ែថាកុំធ្វើឥឡូវឃើញជាប់គុកគេកូនឯងឃើញណាអញ្ចឹងខ្ញុំសប្ដងថ្ងៃហ្នឹងគឺផងតែអញ្ចឹងឯងបងប្អូនផងតែគេកេះច្អល់ហ្នឹងគេចាំមើលគាត់ចាំមើលកូនឯងចាំមើលទៅបន្តិចទៀតវាមិនទាន់ដល់ពេលតែបន្តិចទៀតហ្នឹងគេមើលឃើញថាវាប្រឆាំងមានប្រសិទ្ធភាពវាធំហ្នឹងកូនឯងចាំមើលបើមានរឿងអាហ្នឹងគាត់មានមោទនភាពនិងភាពជាខ្លួនគាត់ដែលជាមនុស្សអាត្មានិយមមនុស្សគិតយករួចខ្លួននឹងទៀតណាគាត់មានមោទនភាពឲ្យកូនគាត់ធ្វើអញ្ចឹងទៀតណាបងប្អូនប៉ុន្តែដោយសារឈាមយើងជាឈាមអ្នកស្នេហាជាតិជាឈាមអ្នកមានទេពកោសលជាឈាមអ្នកប្រាជ្ញបងប្អូនហើយទោះបីនៅក្នុងចំណោមឈាមពួកអាខូចខូចរត់គេចពីសង្គ្រាមរត់គេចពីការចាប់ទប់រត់គេចពីការធ្វើទាហានការពៀមាតុភូមិហ្នឹងក៏វាសល់ឈាមល្អខ្លះដែរឈាមល្អប៉ុន្តែវាតិចត្រូវហ៎ត្រូវតំណងហ៎បងប្អូនតិចឃើញតិចហ៎សង្ហើយតិចហ៎អាអ្នកកសាងជាតិហ្នឹងតិចប៉ុន្តែវាមិនដាច់ពូជទេព្រោះអាឈាមហ្នឹងខ្ញុំគិតមើលទៅថាចឹងបានចាញ់រួចអញ្ចឹងបើបងប្អូនទៅសៀមវាថាយើងយកអង្គរវត្តវាបងប្អូនសួរតែទៅហ្នឹងបើអញយកអង្គរវត្តហែងអញ្ចឹងមានន័យថាអញប្លន់ហែងអញលួចហែងអញវាយយកអញ្ចឹងមានន័យថាអញខ្លាំងជាងហែងមែនអត់ហេហើយប្រជាណាមើលហែងទទួលស្គាល់ថាអញខ្លាំងជាងហែងអត់ហើយចុះសពថ្ងៃហែងទៀតថ្មីអញសពគ្រប់ថាអញទៅធ្វើកិច្ចការគេនៅស្រុកហែងថាអញអន់ជាងបើអញអន់ជាងរបៀបហ្នឹងរួចហើយអញយកអង្គរវត្តហែងបានមានន័យថាហែងអន់ជាងអាអន់ហ្នឹងទៅទៀតហើយត្រូវទទួលស្គាល់តកវិជ្ជាវិជ្ជាយ៉ាងផ្លូវហ្នឹងតែរឿងប៉ិតវាអត់អញ្ចឹងទេបងប្អូនមកពីប្រាសាទយើងហ្នឹងវាមិននៅអយុធ្យាវាមិននៅបាងកកវាមិននៅកន្លែងនោះទីតាំងវិញនៅអាក្បែរព្រំដែនខាងសៀមចង់បានខាងយួនចង់បានវាកោវត្តទៅហ្នឹងដល់វាកាត់វាចាក់គ្នាវាចិត្តបានហើយវាទៅដើមគ្នានោះអបរាំងមកដល់ទៅវាសល់អង្គរវត្តហ្នឹងទៅការពិតរបស់ហ្នឹងក៏យកទៅហើយតាដោយកៅចរណៃហ្នឹងគេទៀតឃ្លៀកហើយតាយកទៅដល់ពេលគេយួរទៅវាឈូកតាមបហោងឃ្លៀកមួយទៅមិនមែនគេមិនយកទេហើយគេទៅបាត់ទៅវានៅសល់ចៃដន់ដោយសារគេឈូកហ្នឹងគេតដើមកាប់ចាក់គ្នាចុះឡើងប្រាំងវាមកដល់ចឹងទៅក៏វាសល់អាកើវត្តហ្នឹងទៅដំណើររបស់វាគឺចឹងហើយដំណើររបស់វាបើមិនចាញ់តាមផ្លូវហ្នឹងតើទៅផ្លូវណារួចបងប្អូនដល់ពេលយើងមើលឃើញថាប្រជាពលរដ្ឋយើងវាអញ្ចឹងបងប្អូនការកែផ្នត់កំណត់អត្តចរិតរបស់ប្រជាពលរដ្ឋគឺជារឿងទី1ក្នុងដំណើរកែសង្គមទាំងមូលបងប្អូនគិតថាបោកលេខទោះបីប្រហែលជាន់ណាលេខនោះបោកប្រហែលបតក៏ទុយគ្នាចៃក៏យើងគិតឃើញថាដំណើរចាប់ផ្ដើមដំបូងដៃត្រូវកែរៀសពីព្រោះរៀសគាត់ជាអ្នកសម្រេចចិត្ត
បងប្អូនទៅស្ដាប់នេះរបស់ខ្ញុំវិញបើបងប្អូនប្រចាណាដើម្បីយល់ពីសន្តានចិត្តខ្ញុំខ្ញុំថាបងប្អូនស្រក់ទឹកភ្នែកស្រក់បើបងប្អូនប្រចាណាដើម្បីស្ទង់ឲ្យដឹងចិត្តខ្ញុំបងប្អូនពាក្យដែលខ្ញុំនិយាយថាត្រូវកែផ្នត់គំនិតរបស់ប្រជាពលរដ្ឋហ្នឹងបងប្អូនតាំងតាំងពីខ្ញុំចេញពីសំរងស៊ីមកខ្ញុំនិយាយរហូតបងប្អូនណាការពិតដល់គំនិតមួយហ្នឹងមុនខ្ញុំចេញពីសំរងស៊ីទៀតខ្ញុំថាត្រូវកែផ្នត់គំនិតរបស់ប្រជាពលរដ្ឋខ្ញុំលើកឧទាហរណ៍ថាម៉េចខ្ញុំលើកឧទាហរណ៍ថាមានគេលក់ជីគីមីរួចយើងលក់ជីធម្មជាតិប្រជាពលរដ្ឋឯនេះគាត់អ្នកប្រើជីអាជីធម្មជាតិក៏មិនស្គាល់អាជីគីមីក៏មិនស្គាល់ហើយដល់ពេលយើងទៅនិយាយថាអូជីគីមីមិនកើតទេជីធម្មជាតិបានល្អគាត់ណាអាគុណភាពជីគីមីក៏មិនស្គាល់អាគុណភាពជីធម្មជាតិក៏មិនស្គាល់អារូបរាងលក្ខណៈជីធម្មជាតិជីគីមីអត់ស្គាល់ទាំងអស់យើងនិយាយថាយើងមាសសុទ្ធគេកលៃគេថាអាកលៃនេះវាថាវាមាសសុទ្ធយើងកលៃនៅពេលដែលប្រជាពលរដ្ឋអ្នកដាក់បន្ទុកនេះមាសក៏មិនស្គាល់កលៃក៏មិនស្គាល់បងប្អូនទៅស្ដាប់នេះរបស់ខ្ញុំការបិចេញមកពីសំងស៊ីខ្ញុំនិយាយថាចឹងអញ្ចឹងបានខ្ញុំនិយាយថាអត់និយាយអំពីរឿងថាយើងមាសសុទ្ធហើយគេកលៃទេពីព្រោះពីប្រជាពលរដ្ឋនេះដែលខ្ញុំនិយាយថាកូនមាសលាយនេះគាត់អត់ស្គាល់ថាអាណាមាសសុទ្ធអាណាកលៃទេដូច្នេះរឿងដែលត្រឹមត្រូវគឺបញ្យល់ប្រជាពលរដ្ឋឲ្យគាត់ស្គាល់មាសសុទ្ធឲ្យគាត់ស្គាល់កលៃសិនតែស្គាល់ហើយបងប្អូនណាអង្គុយចាំមើលគាត់ទៅដាច់ខាតគាត់មិនទៅរើសកលៃទេជាទស្សនៈវិស័យមានន័យថាម៉េចមានន័យថាយល់ថាអញ្ចឹងថាវាយក្បាលអញចាប់អញដកកញ្ចក់ក៏អញនៅតែថាសុខខ្មែរត្រូវអញ្ចឹងគេហៅទស្សនៈវិស័យអ្នកដឹកនាំបងប្អូនត្រូវមានគុណសម្បត្តិមួយគឺទស្សនៈវិស័យថាសុខខ្មែរត្រូវដោះអញ្ចឹងបងប្អូនមើលសំស៊ីមែនកឹមសុខាមើលមានទស្សនៈវិស័យម្ដងទៅគាត់ថារឿងខ្មែរត្រូវតែខ្មែរសហការគ្នាដោះស្រាយស្អែកឡើងគាត់ថាអត់ទេរឿងខ្មែរត្រូវដោះស្រាយខ្នាតអន្តរជាតិទស្សនៈវិស័យវាអត់មានថាយល់ឃើញថាអញ្ចឹងគឺថាតែអញ្ចឹងហ្មងថាខ្មែរត្រូវតែដោះស្រាយរឿងខ្មែរនឹងខ្មែរយល់ថាអញ្ចឹងអត់មានយល់អញ្ចឹងទេសំស៊ីគេហៅអីគេហៅមនុស្សដេញតាមសភាពការកាត់ក្បាលតម្រូវមួកលយរបស់គាត់55កៅអីរបស់គាត់មកអាថោកស្ទូចបានអាថោកដូចគ្នាអញ្ចឹងដើម្បីឲ្យអាថ្លៃមានទីផ្សារផងតាល់តែបញ្យលប្រជាប្រដ្ឋនឹងឲ្យទៅជាថ្លៃគេថាម៉េចទេគេថាសំរាំងស៊ីហ៎អូគាត់ខ្លាំងបានអីថាបានប្រជាពលរដ្ឋគ្រប់ត្រ55កៅអីខ្លាំងដូចអាអ្នកដែលវាបកកាយញ៉ែស្រីវាថាម៉េចទេវាថាស្រីហ៎ហែងកុំទៅឈួតតែហែងបកកាយញ៉ែគឺដឹងថាបានហ្មងវាជេរតែម៉េចក៏ដោយវាអីក៏មិនក៏ដោយយើងរលយូរយូរកងតែបានទេអញ្ចឹងបានខ្ញុំសួរថាបានអាណាកុំខ្លាចថោកហើយរលទៅហើយតើបានពីណាថាបានមិនថោកដូចគ្នានោះមីស្រីដែលអាប្រុសនឹងរលទៅឲ្យជេរក្បាលរាល់ថ្ងៃអាប្រុសនឹងរលធ្វើមុខក្រាស់ថោកហើយថោកទៀតថោកហើយថោកទៀតទៅស្ទូចបានស្ទូចបានពីណាស្ទូចបានមិនថោកពីព្រោះវាជេររាល់ថ្ងៃវាអីរាល់ថ្ងៃហើយវាយោបងប្អូនពិចារណាមើលអញ្ចឹងបានថាសំនឹងស៊ីបាន55កៃបានណាបាថោកបានណាថោកអញញើមអាប់ហើយមនុស្សដូចគ្នាមែនណាសម្ដីដូចគ្នាមែនណាប៉ុន្តែហេតុដែលលើនិយាយថាជីវិតរបស់មនុស្សនេះថ្លៃជាងជីវិតរបស់មនុស្សនោះថ្លៃជាងមានន័យថាជីវិតមួយដូចគ្នាអត់មានតម្លៃដូចគ្នាទេសម្ដីដូចគ្នាមែនតែសម្ដីយើងសម្ដីថ្លៃអាក្លាកុំសម្ដីតែយើងនិយាយរកុំសម្ដីតែយើងសរសើរសម្ដីតែយើងជេរណាបងប្អូនវាចាត់ទុកជាកិត្តិយសរបស់វាណាយើងជេរសោះណាអាសនៈតារានេះមួយអាជ្រឹមនេះមួយអូយបងប្អូនឲ្យបន់ឲ្យតែខ្ញុំតទេធ្វើម៉េចបានតែខ្ញុំតនឹងកិត្តិយសណា
កិត្តិយសណាបងប្អូនចាក់រុកកើស្គៀលដោតសក់សបបែបសពយ៉ាងដើម្បីអីឲ្យខ្ញុំតឲ្យឃើញអញថ្លៃគ្រាន់តែជេរគេចាត់ទុកជាកិត្តិយសឲ្យឃើញហ៎សំដីគណៈបកប្រជាជនគេថាម៉េចហ៎សំដីខំវាសនាថាណាមិននិយាយថាគេកាច់មូលខំវាសនាថាណាសំដីខំវាសនាណាមិនសំដីសំយ៉ាងស៊ីសំដីកំសខាទេណាសំដីខំវាសនាណាបងប្អូនឮហ៎ឮគេនិយាយហ៎គេនិយាយអញ្ចឹងក្នុងចំណោមផ្ទៃក្នុងបើគេហេតុអីបងប្អូនរក្សាតម្លៃនៃសំដីរបស់យើងបើខ្មែរយើងណាគាត់មានចរិតមួយមិនថ្លៃថ្នូរដោយសារគាត់មិនអោយតម្លៃទៅលើពាក្យសំដីហើយយើងចង់កែប្រជាប្រដ្ឋតើតើយើងនឹងវាថ្លៃខ្លាំងណាស់ណាបងប្អូនឧទាហរណ៍ថាយើងទៅអូសបងប្អូនមកថាយើងឈើមួយទៅអូសទៅអូសហ្នឹងអូសមកថាអូសមួយតោនឈើត្រូវរឹងល្មមអូស2តោនឈើត្រូវរឹងបន្តិចទៀតអូស10តោនឈើត្រូវរឹងខ្លាំងយើងជាអ្នកកែមនុស្សបងប្អូនល្អល្អល្អជាគំរូបងប្អូនល្អជាគំរូក្នុងចំណោមប្រជាប្រដ្ឋដែលមិនចេះឲ្យតម្លៃមនុស្សល្អជាគំរូមកផ្លូវចេញត្រូវចេញតាមផ្លូវហ្នឹងបងប្អូនគេថាខ្ញុំបងប្អូនថាតាំងតែពីខ្ញុំនៅក្នុងគណៈបកសំនឹងស៊ីចេញមកបើមអូគេថាហ្មងគេថាមកជាគេថាអលក់ក្បាលវាមានសមត្ថភាពអីទៅធ្វើនយោបាយឲ្យប្រជាពលរដ្ឋគ្រប់គ្រងវាមានឈ្មោះឯណាវាដែរសាងគេឈ្មោះឯណាវាដែរជាប់គុកដោយលោកប្រធាននេះណាវាមានຂະຫນາດអន្តរជាតិបរទេសឯណាគ្រប់គ្រងវាបងប្អូនណារំភើយរំភើយហេតុអីបានរំភើយបងប្អូនអញអត់ខ្វល់អំពីរឿងគ្រប់គ្រងអញអត់ខ្វល់អំពីរឿងគេវាយប្រហារអញយល់ថាមនុស្សអញ្ចឹងមានតែមួយឯងមកស្រុកខ្មែរលុយអញគាត់តែចង់និយាយអញគាត់តែចង់និយាយហើយគ្រប់គ្រងក៏គ្រប់គ្រងទៅហើយជេរក៏ជេរទៅអត់មានអាណាដូចទេអញមានអារម្មណ៍ពេញចិត្តនឹងបុគ្គលិកលក្ខណៈរបស់អញមនុស្សតែកាន់ក្បាលមីក្រូនិយាយតែធ្វើការភ្លាមនឹកឃើញហីនិយាយអញ្ចឹងវកគេថាអញប្រាប់ថាមនុស្សរយហ្នឹងមនុស្សរយអញ្ចឹងហើយសួរមើលទាំងភូមិទាំងស្រុកថាអញ្ចឹងឲ្យតែផងនិយាយតាំងហើយនិយាយអញ្ចឹងតិចអ្នកសាសនាគេថាចេះទៅតិចអានោះចោះទៅទេនេះចោះទៅគិតរហូតប្រពុតលោកថាលោកកធរជាប់ធ្វើឲ្យមនុស្សអត់អាចធ្វើការងារដែលត្រឹមត្រូវបានហើយចុះបើអញហើយគ្រប់គ្រងទៅហើយមិនគ្រប់គ្រងទៅមកដូចម៉ែអញចង់តែនិយាយតាទិញក្បាលមីក្រូឲ្យលឺឮមកអញចង់តែនិយាយឲ្យយកទៅចាក់ផ្សាយទៅអញទៅរវល់អីអញចង់តែមកនិយាយតាហើយអញចង់គ្រប់គ្រងក៏ដោយមិនគ្រប់គ្រងក៏ដោយញ៉ែតាមរបៀបមិនញ៉ែងាប់អាសពថ្ងៃឲ្យចូលលុយប្រងព្រាតដែរឃើញឯងបើជាប្រកខ្មែរណាទៅចូលលុយក្នុងគណៈបកនយោបាយបងប្អូនដល់ពេលគាត់ពាល់យើងត្រូវងាប់មកហ្មងបងប្អូនមកខ្ញុំថាតែខ្ញុំចេះតែនិយាយថាខ្ញុំជឿទុកចិត្តទៅលើការពិតជឿទុកចិត្តទៅលើសេចក្តីល្អជឿទុកចិត្តទៅលើទស្សនៈដែលខ្ញុំរកឃើញក្នុងការដោះស្រាយបញ្ហាជាតិខ្ញុំយល់ថាត្រូវតែដកចឹងតាំងពីគោលដៅតាំងពីចំណុចចាប់ដើមតាំងពីអរិយាប័ត្រនយោបាយខ្ញុំយល់ថាត្រូវសុខខ្មែរត្រូវធ្វើចឹងអាហ្នឹងគេហៅទស្សនៈវិស័យបងប្អូនចុះបើដូចសំរងស៊ីឯកម្មសខាគោលនយោបាយរបស់គាត់អត្តចរិតគាត់ប្រែប្រួលត្រឡប់តលិនអត់មានទស្សនៈអីទាំងអស់កម្មសខាខ្ញុំថាតាគ្រូស្ដោះផ្លុំខ្ញុំថាមុខកម្មសខាដូចគ្រូស្ដោះផ្លុំគ្រូខ្មែរស៊ីស៊ីមលូស្ដោះផ្លុំអ៊ំខាដឹងស្អីទេគ្រាន់តែរលុយឲ្យកូនចាយសោះអ៊ំខាហេងបងប្អូនគង់ហ៊ានហេងយីអ៊ុនអញ្ចឹងបានអាចូគលៀងវិញនិយាយថាម៉េចហេទេវតាអមនុស្សគិតដូចទេវតាគិតមែនវៃអាចូគលៀងបកាយគិតទេបងប្អូនអូយវាគិតគិតចំក្រោយវារៀបចំអាសឺម៉ាអ៊ីចូលទៀកវាបងប្អូនអូឆេះស្បៀងឆេះអាហារងាប់ហានិយាយពីកំពង់តអអាសឺម៉ាអ៊ីកំពុងទៅណាអត់រួចស្ាប់តែភ្លៀងមកឈអត់មានអាសឺម៉ាអ៊ីគិតអីមិនតិចចៃដនសោះអាចូគលៀងវាកវីក្បាលវាថាគិតទៅនោះមនុស្សគិតមិនដូចទេវតាគិតមែន
អ៊ំខាអញ្ចឹងតើបងប្អូនអ៊ំខាអ៊ំខាហេងណាបងប្អូននៅមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាគាត់អួតណាស់បងប្អូនអួតណាស់និយាយពីរឿងអានេះឲ្យជំនួយអានោះឲ្យជំនួយប្រទេសនេះឲ្យជំនួយប្រទេសនោះឲ្យជំនួយខ្ញុំខ្ជិលតាំងយកផងគាត់និយាយជាមួយខ្ញុំច្បាស់បងប្អូនបាទហើយគាត់ធ្លាប់និយាយក្នុងវេទិកាសាធារណៈរបស់គាត់នៅមជ្ឈមណ្ឌលសិទ្ធិនោះទៀតដាច់ខាតគាត់មិនធ្វើនយោបាយទេហេតុអីមកគាត់មិនធ្វើបងប្អូនគាត់ប្រៀបធៀបតំណាងរាប្រាក់ខែតា2500ទេទាំងលុយបេសកកម្មអីសរុបទៅគាត់5000គាត់ណាការទទួលខុសត្រូវតិចធ្វើតំណាងរាធ្វើគណៈបកនយោបាយការទទួលខុសត្រូវធំណាបងប្អូនត្រូវយកចិត្តអ្នកតំណាងរាផ្សេងផ្សេងខ្លាចគេមិនចូលបាក់ខ្លាចគេអីចុំប្រាក់ខែមិនតិចហើយការទទួលខុសត្រូវវាច្រើនបើធ្វើទៅវាអត់បានសិលឹកឆ្នោតអីគាត់ថាគាត់អត់ធ្វើទេបងប្អូនគាត់ធ្វើទេគាត់ថាគាត់ដើរញ៉ៃអញ្ចឹងស្រួលព្រោះស្អីឲ្យគេចោលថារបបវាក់វាក់អញ្ចឹងតែប្រាក់ខែ5000បងប្អូនហើយស្អាប់គេរកឃើញគាត់ពុកអលួយបងប្អូនជំនួយជំនួយគេអនុម័តម្ដងមួយឆ្នាំបងប្អូនជំនួយជំនួយឬអង្គការគាត់នឹងអនុវត្តអនុម័តម្ដងមួយឆ្នាំនេះកម្មសខាគេកាត់ជំនួយកដាទីបងប្អូនកដាទីអត់ទុកឲ្យគាត់អត់ចប់មួយឆ្នាំទេកាត់ហ្មងហេតុអីមកគេកាត់បងប្អូនគេដឹងគេរកឃើញថាគាត់ពុករលួយដល់ចឹងកាត់កដាឆ្នាំមកបាត់បាត់ហេតុអីបានអាពួកបរទេសហ្នឹងវាអត់ហ៊ានមាត់បងប្អូនវាមាត់អាម៉េចកើតបើឯកសាររបាយការណ៍រឿងហេរញ្ញវត្ថុផ្ញើទៅឲ្យវារាល់តាខែរាល់តាឆ្នាំណាហើយវាមើលវាមើលច្រឡំរបស់វានោះឯណេះបកកែធ្វើមើលច្រឡំរបស់វាហើយវាចេះតែបញ្ជូនទៅម្ចាស់ជំនួយជូនអាម្ចាស់ជំនួយហ្នឹងវាជឿទៅលើអាអ្នកធ្វើការរបស់វានៅស្រុកខ្មែរនេះដែរដល់តាពេលវាបញ្ជូនទៅច្រើនអញ្ចឹងហើយមានន័យថាវាខុសដែរវាអត់ចេះមើលដល់ចឹងវាបិទមាត់ឈឹងហ្មងបិទមាត់ឈឹងអត់និយាយរួចហើយដាច់ហ្មងផ្ដាច់កំសខាគាត់នឹងទៅខាងណាមួលខ្ញុំហ្មងស្នាមជួយខ្ញុំគាត់ថាចឹងគាត់ថាជួយនិយាយគ្នាស្នាហើយខ្ញុំទៅជួយនិយាយគាត់តែមើលលក្ខន្តិកៈគាត់សរសេរបងប្អូនហើយខ្ញុំថាអូកំសខាអង្គកលុងតានេះលក្ខន្តិកៈគាត់សរសេរវាអត់មូលបងប្អូនមនុស្សវាអត់មូលវាមានគោលដៅគាត់ទៅសេចទៅតាមនឹកឃើញតែហ្មងអូទាំងស្អីទាំងខ្ញុំស្គាល់សមត្ថភាពកំសខាហ្មងគាត់ភ័យមែនតើបងប្អូនភ័យគាត់មិនដឹងជាទៅណាមកណាខ្លាចឲ្យមានមនុស្សចូលរួមគាត់ភ័យគាត់ណាហើយខ្ញុំហៅអីមកចូលរួមចេះលោតមកវងវាងវងវាងអួតគាត់ថាបាន58ចេះចំមានមនុស្សផ្អើបាន3កៅអីមកគាត់ទៅដើមទុនបរោយកំខាហេងណាស់មនុស្សកំខាហេងណាស់បងប្អូនខ្ញុំជិលនិយាយបដាបដាទៅអសរុបចុងក្រោយផុតហ្មងមិនដាច់ញូបងប្អូនចង់ចាប់សំនឹងស៊ីសិនណាធាក់កំខាតាចង់ចាប់សំស៊ីធាក់កំខាណាមិនដឹងចេះបកាច់យកឲ្យសំនឹងស៊ីទៅសក់ក្រៅនឹងធ្លួយអាមាត់មួយម៉ាត់យុបដល់ទៅគាត់ធ្វើអត់បានវាទៅជាធាក់សំនឹងស៊ីទៅជាប់ឲ្យអ៊ំខាខ្ញុំនេះមកទៀតហេងទៀតអ៊ំខាខ្ញុំហេងអ៊ំខាខ្ញុំហេងហ្មងអញ្ចឹងបានខ្ញុំថាអីមនុស្សគិតឈ្នះទេវតាគិតហ្មងអ៊ំខាខ្ញុំគាត់ពាក់អញ្ជៀនមួយខ្ញុំថាអីអញ្ជៀនបញ្ជៀនហុងស៊ុយអញ្ចឹងអត់ដែរដោះអញ្ជៀនហ្នឹងខ្ញុំស្មាទោះបងប្អូនហើយខ្ញុំចេះទេអញ្ជៀនខ្ញុំអត់ទេសូមអានាលកាមួយមកអ៊ំខាខ្ញុំឲ្យអញ្ជៀនគាត់មួយហ្នឹងហ្មងអូគាត់បែបហុងស៊ុយគាត់ហ៎ហេងណាបងប្អូនអូដូរផ្ទះដូរឡានដូរឡាគាត់អូយយអ៊ំខាហេងមែនតើកងហ៊ានណាបងប្អូនលោតលោតព្រមឲ្យកាពើស៊ីងាប់លោតណាកាពើនោះឃើញអ៊ំខាលោតទៅវាលោតតំដៅមកវិញវត្តមកជាប់ឯគល់ឈើនេះងាប់បរោយអូល្បីគេថាកងហ៊ាននោះវាតោះខ្លាំងបកែណាស់ហ៊ានលោតទៅរកចាប់កាពើចាប់អីហេងតើគាត់ទៅរកឲ្យកាពើស៊ីទេអ៊ំខាណាច់យោព្រមចាប់សំស៊ីសិនអ៊ំខាមកបែកចឹងណាស្អាប់ធាក់ចុះធាក់ឡើងអ៊ំស៊ីគាត់នឹងស្អីតែអាពាករបស់គាត់ចាក់ដោតដាច់យុទ្ធថ្ងៃដាច់យុទ្ធថាកូនអាក្បត់ជាតិដល់ពេលគាត់តបវិញគាត់ថាបើសិនណាជាតុលាការ
ចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាចាត់ការទៅលើនាយករដ្ឋមន្ត្រីហ៊ុនសែនណាគាត់សំយ៉ាងស៊ីជាអ្នកចេញមកការពារកូននាយករដ្ឋមន្ត្រីហ៊ុនសែនមុនគេគាត់ចង់ឆ្លើយតបទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានិយាយថាកូនអាក្បត់ជាតិនឹងចង់និយាយថាកូនហើយឪដាច់គ្នាបើគេចាប់ឪខ្ញុំសំយ៉ាងស៊ីចេញការពារកូននៅបីស្រុកទៀតបងប្អូនហើយ1ម៉ោង2ម៉ោងក្រោយអត់តាន់នេះដាច់ញុចចេញមកថាដាច់ញុចចេញតាមពិតតឡាការចេញប៉ិនយើងដឹងហើយតឡាការនឹងមិនចេញមកដោយការចាប់ខ្លួនដោយការស្អីណាអនុវត្តសារក្រមព្រៀមការពិតគាត់ចង់ចាប់សំនឹងស៊ីសិនធាក់អង្ការតាធាក់អង្ការដល់ពេលសំនឹងស៊ីរញ៉េរញ៉ៃមិនដឹងជាម៉េចស្ាក់តែទៅជាធាក់សំនឹងស៊ីចាប់អង្ការវិញគ្មានកម្រងទេនេះគង់ហ៊ានសុតបងប្អូនគង់